ស់ដីធ្លីនៅឯខេត្តសៀមរាបចាសៀមរាបខេត្តសៀមរាបឥឡូវទំនាស់ដីធ្លីនេះវាមានសឹងគ្រប់កន្លែងហើយអាជ្ញាធរដោះស្រាយទំនាស់ដីធ្លីក៏កំពុងតែដោះស្រាយឡើងជាក្បាលគ្រប់កន្លែងដែរចាបាទអញ្ចឹងទេតាំងពីស្រុកយើងមានសន្តិភាពមកដីវាឡើងថ្លៃឡើងថ្លៃដល់ណាណាក៏ចង់បានដីក៏មិនឲ្យដីទៅទេមិនយោទេណាឲ្យទៅទេឲ្យ10ហិកតាយូរអី10ហិកតាហ្នឹងណាប៉ុន្តែឥឡូវនេះវាដីវាឡើងថ្លៃដោយសារយើងមានសន្តិភាពអញ្ចឹងវាថ្លៃតដៅគ្នានេះក៏ជាបញ្ហាមួយដែរអញ្ចឹងមិនថាបញ្ហាដោយសារសន្តិភាពទេណាចាបញ្ហាដោយសារចង់បានចង់មានចង់លោភនឹងឯងហើយដីដែលកំពុងតែនៅក្នុងលើកញ្ចក់អេក្រង់នេះគឺជាដីដែលនៅស្ថិតនៅក្នុងភូមិរំជេកភូមិសាលាក្រវ៉ាន់ភូមិរវៀងនិងភូមិតតុំនៅក្នុងឃុំរំជេកស្រុកបន្ទាយស្រីខេត្តសៀមរាបបាទដែលប្រជាពលរដ្ឋ47គ្រួសារដែលបានទាមទារតវ៉ាប្តឹងថាមានការរំលោភរំទានពីលោកស្រីលីអ៊ំអេងបាទហើយវាមានទំនាស់គ្នារហូតតាំងពីឆ្នាំ2003មករហូតដល់ពេលនេះដោះស្រាយពីមួយថ្ងៃទៅមួយថ្ងៃវាមិនចេញបាទហើយរឿងចាក់មួយនេះជារឿងចាក់របស់លោកស្រីលីអ៊ំអេងដែលបានមកជួឆាយលើដីប្រជាពលរដ្ឋអញ្ចឹងទេគាត់មកខាត់បាទគាត់ថាខាត់ព្រោះថាដីនេះវាមិនទាន់បានដោះស្រាយច្បាស់លាស់វាស្ថិតនៅក្នុងរដ្ឋាភិបាលនៅឡើយបាទរដ្ឋាភិបាលរដ្ឋាភិបាលអីដីវាមានទំនាស់អញ្ចឹងនេះបងប្អូនប្រជាពលរដ្ឋយើងតំណាងគូសាមិនបានប៉ណ្ណឹងអ្នកទេរដ្ឋាខ្លះគាត់រវល់មកមកបាទគាត់ទៀមទាថាដីដែលគាត់កំពុងឈោនេះក្រុមហ៊ុនលីអ៊ំអេងមកជួឆាយដីផងគាត់ដែលមិនបានតាក់ទងគ្នានិយាយគ្នាថាលុបរឿងដោឬឲ្យលុយឲ្យតាក់អីទេបាទអញ្ចឹងទេគាត់សំណូមពរថាឲ្យបញ្ឈប់នៅការជួឆាយហើយឲ្យប្រជាពលរដ្ឋយើងហ្នឹងគាត់សំណូមពរថាឲ្យលោកស្រីអ៊ីអ៊ំអេឈប់ជួឆាយដីរបស់គាត់តទៅទៀតដែលមានផ្ទៃដីរហូត145ហិកតាជាងបាទហើយនេះលោកស្រីលីអ៊ំអេគាត់ថាអ្នកខ្លះក៏ធ្លាប់លុបដីឲ្យគាត់ដែរចាឬបើវាល្អវាបដាច់យូរហើយដោយសារវាមានចម្ពាក់ពាក់ទាំងគ្នាអញ្ចឹងលោកស្រីអ៊ំអេគាត់បង្ហាញថាអ្នកឈ្មោះទាំងអស់មួយចំនួនក៏ធ្លាប់បានលុបឲ្យគាត់បាទហើយអ្នកខ្លះក៏មិនទាន់លុបឲ្យគាត់បាទខ្លះគាត់ឲ្យលុយប៉ុន្តែលុយក៏អត់បានលុយឲ្យទៅប្រជាពលរដ្ឋផ្ទាល់ណែអានោះរឿងវាអញ្ចឹងហើយប្រជាពលរដ្ឋខ្លះគាត់ថាឯកភាពនៅចំណុចដែលលីអ៊ំអេគាត់ថាធ្លាប់លក់ហ្នឹងហើយដីខ្លះក៏មាន5ហិកតាក៏លក់2ហិកតាវាຕົកខ្លះមិនឲ្យតកូនតចៅធ្វើស្រែធ្វើចម្ការប៉ុន្តែគាត់ថាអានេះប្រជាពលរដ្ឋថាណាគាត់ថាលក់ឲ្យ2ហិកតាពីមុខទេលីអ៊ំអេចូលឲ្យ3ហិកតាថែមទៀតណែចាគាត់ថាបានក្បាលកាត់យកកន្ទុយណាបាទអានេះវារឿងវាអញ្ចឹងវាពំតណោតមកអញ្ចឹងទៅឯងបាទហើយប្រជាពលរដ្ឋក៏ថាមិនសប្បាយចិត្តចំពោះអាកំពុងតែដោះស្រាយគ្នាកំពុងតែឆ្លោះគ្នាយកគ្រឿងចាក់មកឈូសចារូបភាពវេចំបាញ់មិញហ្នឹងគឺដាំស្វាយបានហើយហើយគាត់ដាំបានតែលីអ៊ំអេងទេគាត់ទៅជាអុកញ៉ាមួយដែរនៅខេត្តសៀមរាបហ្នឹងបាទហើយរឿងនេះយើងថាឲ្យអ្នកណាខុសក៏មិនបានដែរព្រោះយើងមានសមត្ថកិច្ចតុលាការទេហើយជាមានអាជ្ញាធរដែនដីភូមិបាលអីដែរសំខាន់ភាគីទាំងពីរគឺប្រកាន់ថាត្រូវរៀងខ្លួនណាបាទគាត់សិតតែគេថាឯកសារថាមានឯកសាររៀងខ្លួនទាំងអស់បាទហើយយើងគិតថាឯកសារលោកស្រីអ៊ីមអេពិតឬមិនពិតខ្ញុំក៏មិននិយាយប្រជាពលរដ្ឋពិតឬមិនពិតក៏ខ្ញុំមិននិយាយប៉ុន្តែខ្ញុំក៏លើកតម្កើងថាលោកស្រីអ៊ីមអេក៏គាត់មានឯកសារគាត់ហើយប្រជាពលរដ្ឋហ្នឹងក៏គាត់មានបានចង់ស្លឹកចាចង់ស្លឹកដែលបានវោះវែងត្រឹមត្រូវបាទគាត់មានត្រឹមត្រូវផងគាត់ដូចគ្នាដែលចេញដោយសាលាខេត្តភូមិបាលខេត្តបាទសញ្ញាអូនសួរថាតើវាយ៉ាងម៉េចមួយមានប្លង់ទាំងរួមគាត់ថាមានប្លង់450ហិកតាចាប្លង់ដំណាស់រួមធំទាំងអស់ហា450ហិកតាវាចូលនៅក្នុងដីប្រជាពលរដ្ឋ145ហិកតាដែលមាន7 47គ្រួសារដែរក្នុងហ្នឹងប៉ុន្តែគាត់ថាគាត់បានទិញឲ្យអស់ហើយ
បាទអានេះយើងអត់ចង់និយាយថាគាត់មានចំនួនជាមួយអ្នករៀនដីឲ្យគាត់ណាគេថាមានរៀបដីឲ្យគាត់មានមានគុំសរឿតហ្នឹងគាត់រៀបគុំសរឿតបាទគុំសរឿតហ្នឹងធ្លាប់រៀនដីឲ្យគាត់ហើយរឿងវាមានប៉ាអវ៉ាឥឡូវកំពុងតែគុំសរឿតហើយជាមួយនឹងលោកស្រីលីអឹមអេហ្នឹងមានការប្តឹងប្តល់គុំប្តឹងប្តល់គ្នាទៅមកទៀតបាទដឹងទៅប្តឹងមកបាទទាជំនាញចិត្តដូចគ្នាអញ្ចឹងអញ្ចឹងទេដើម្បីកុំឲ្យនេះគេថាដើម្បីគេថាអូបន្លាយយុបយន្តសបិនយូណាចាអញ្ញាធោខេតដែលបានដើរអញ្ញាសឹកពីសម្ដេចនាយកហើយជាភាសាអត្តមអភិបាលខេតដែលលោកជាគណៈបញ្ជាការឯកភាពខេតហើយលោកជាឪពុកម្ដាយគេចាបាទគឺថាកុំតាមសំណងពលរបស់ប្រជាពលរដ្ឋក៏ដូចជាសំណងពលរបស់លោកស្រីលីអឹមអេដូចគ្នាដែរចាគាត់ថាដោះស្រាយចប់ហើយការដោះស្រាយនេះកុំអង្គុយលើតុកមើលតែប្លង់មើលតែកណ្ដាស់ដោះស្រាយវាមិនចេញទេមិនអញ្ចឹងចាវាច្បុកច្បល់ហើយវាច្បុកបល់ហើយព្រោះប្រាប់នេះមានឯកសារដូចគ្នាហើយអញ្ចឹងទេបើលោកស្រីលីអ៊ំអេងតិចដីអ្នកណាកន្លែងណាតោះយកឯកសារកាន់ដល់លឹកហ្នឹងមកកាន់មកត្រឹកមកស៊ូមកឈ្មោះអីឈ្មោះកោហ៎ចាហៅកោមកស៊ូមកបាទតើគាត់បានលក់ឲ្យលីអ៊ំអេងអត់បើបានលក់ហើយមកប្តឹងអីទៀតចាបើអត់បានប្តឹងទេថយចេញឬអត់មកទេឲ្យកាត់ទៅលីអ៊ំអេងហើយដីណាដែលដីប្រជាពលរដ្ឋតបាគួរតែទុករដ្ឋាភិបាលឲ្យគាត់ទៅប្រជាពលរដ្ឋគាត់ថាបើមិនមែនរបស់គាត់គាត់មិនហ៊ានតបារបស់គេទេចាជឿអ្នកក្រដែលហ៊ានឈ្លោះមួយអ្នកមានទេចាបាទប៉ុន្តែដីសាដីរបស់គាត់ទើបគាត់ហ៊ានឈ្លោះតបារអញ្ចឹងគាត់ថាដាច់ក្បាលក៏មិនខ្លាចដែរព្រោះដីរបស់គាត់ចាបើបានលុយហើយក៏អត់ខ្លាចទេបើប្តីប្រពន្ធលក់ឲ្យតែប្រពន្ធលក់ក៏បានប្តីលក់ក៏បានដែរអត់តបារគាត់ថាអញ្ចឹងកូនលក់ក៏បានដែរប៉ុន្តែអត់មានអីក្នុងចំណោម47គ្រួសារនេះគឺអត់បានលក់ឲ្យលោកស្រីអ៊ីអ៊ំអេងទេហើយអ្នកខ្លះថាមិនបានស្គាល់មុខលីអ៊ុំអេងនឹងមិនផងបាទស្គាល់តែនេះដីផ្សេងគ្នាអញ្ចឹងណាចាអញ្ចឹងតែការដោះស្រាយនេះគឺថាសូមឲ្យអាជ្ញាធរខេត្តនេះបញ្ឈប់ការឲ្យភីគីទាំងពីរថយចេញរៀងខ្លួនទុកជាដីសចាដីតំណោះដីសបាទឥឡូវពូថាគាត់ចំណែនថាលីអ៊ុំអេងមានសិទ្ធដាំស្វាយដាំអីលើដីតំណោះគាត់មានសិទ្ធចាបាទប្រជាពលរដ្ឋគាត់មានសិទ្ធអញ្ចឹងឬក៏អញ្ញាធោចង់ឲ្យប្រជាពលរដ្ឋក្រទៅក្រទៅឲ្យរបៀងកាន់តែមានថែមចាបាទនេះជាចំណងរបស់ខ្ញុំអញ្ចឹងទេសូមអង្វរសូមអំពាវនាវដល់អញ្ញាធោគ្រប់ជាន់ថ្នាក់ក្នុងខេត្តសៀមរាបនៅក្នុងភូមិរំជេកភូមិសាលាក្រវ៉ាន់ភូមិរវៀងភូមិតតុមឃុំរំជេកស្រុកទាស្រីខេត្តសៀមរាបនេះសូមឲ្យអញ្ញាធោចុះទៅផ្ទាល់តែម្ដងចា2003យូរហើយលោកបាទលឺសូតាខ្ញុំក៏បានសម្ភាសជាមួយអញ្ញាធោយើងដែរគាត់ថានឹងបង្កើតគណៈកម្មការមួយនៅថ្ងៃនេះថ្ងៃនេះដើម្បីចុះទៅទៀតចុះទៅទៀតប៉ុន្តែការដែលចុះទៅវោះវែងហើយចុះសន្យាប្រជើដងពេលយូរទៅគាត់នឹងធុញថប់ដែរចាតែយូរពេលប្រយ័ត្នតែវិជ្ជាគាត់លើកគ្នាធ្វើការមកតវ៉ាដល់ភ្នំពេញអីទៅបាទហើយធប់មកដែរបាទហើយរឿងគ្រឿងចាក់នេះឃើញទេយើងនិយាយឡើងវិញម្ដងទៀតថាអានេះប្រជាពលរដ្ឋគាត់នៅមានចិត្តត្រជាក់ណាគាត់មិនប្រើអំពើហិង្សាចុះបើគាត់ក្តៅក្រហាយដល់កគាត់គ្រឿងចាក់នឹងអាចទៅជាឆេះអាចទៅជាផ្ទុះអីទៅចាមានរឿងអីកើតឡើងបណ្ណាទៀតហើយរឿងនេះមិនមែនថាកើតឡើងប្រជាជនជាមួយអ្នកមានអ្នកក្រអីអាញាធោមិនរវល់សុទ្ធតែរឿងតាក់ទងនឹងអាញាធោទាំងអស់អញ្ចឹងទេអាញាធោសូមអញ្ជើញកកកកែមូដៃអាយលត់ជាងខោប្រមូលក្រុមបច្ចេកទេសចាបាទទៅធ្វើការដោះស្រាយជូនប្រជាពលរដ្ឋដើម្បីឲ្យគាត់បានអស់ចិត្តព្រោះថាបើបានវោះទៅលើថាឥឡូវខ្ញុំបានសម្ភារទាំងសងខាងហើយលោកស្រីលីអ៊ំអេក៏ថាបើអញ្ចឹងអាញាធោវោះកាត់សេចក្តីទៅឲ្យទៅគាត់ឈ្នះក៏គាត់សប្បាយចិត្តឲ្យទៅប្រជាជនជាប់ក៏ជាប់ទៅយើងអានឹងដឹងថាម៉េចទេបាទព្រោះឥឡូវវាជាអាញាកណ្ដាលគឺស្វ័យខេតចាបាទស្វ័យខេតគាត់មានសិទ្ធិគ្រប់យ៉ាងក្នុងការអាកាត់រឿងហ្នឹងបាទម្នាក់កាត់ឯកសារត្រូវរៀងខ្លួនម្នាក់ត្រូវរៀងខ្លួនហើយតារានេះដេកកណ្ដាលខ្លាច់ខ្មោចយល់ចាបាទមានតែ2នាក់បាទអញ្ចឹងមិនបានទេបាទ
សូមអញ្ញាធិការខ្ញុំអំពាវនាវមិននេះទេសូមអំពាវនាវសំណងពោឲ្យកុំឲ្យថាភាពក្រីក្រវាកើតឡើងដោយសារអីអាចកើតឡើងដោយសារការពន្យាពេលរបស់ថ្នាក់ខេត្តថ្នាក់ស្រុកយើងហ្នឹងមិនដោះស្រាយជូនគាត់គាត់អត់មានដីធ្វើស្រែធ្វើចំការធ្វើរបរអីលើដីនឹងបានបាទអាហ្នឹងវាគាត់បើសិនជាគាត់មានលទ្ធភាពលក់ឲ្យគេដាច់ស្រួលទៅគាត់បានលុយដើម្បីបង្កើតមុខរបរអីផ្សេងមួយទៀតចាទិញម៉ូតូដប់ឬក៏ទិញអីធុងប៉ះកង់អីហ្នឹងគាត់ចំណូលគាត់ទិញបានប្រមាណលក់បានប៉ុណ្ណាតាមសមាជិករបស់គាត់បើយើងទៅទុកឲ្យគាត់ទុកឲ្យគាត់នៅតារាមរៃថ្ងៃនេះចាប់ដោះថ្ងៃនេះចាប់ដោះស្អែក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 រហូតកៅក៏ទៅក្រទៅអ្នកខ្លះស្លាប់ហើយហើយក៏ចាំស្លាប់បាទយូរទៅតាំងពីឆ្នាំ2003ដល់ឆ្នាំ2015ស្អែក16ហើយហ្នឹងចាចូល10ឆ្នាំហើយចូល10ឆ្នាំហើយបាទឃើញទេអានេះគឺជាបញ្ហាអញ្ចឹងបាទសូមសំណងពោដល់អាជ្ញាធរម្ដងទៀតបាទសូមចុះទៅឲ្យឆាប់កាន់តែល្អហើយនឹងហៅអប្សរាអេតយើងទៅថតដើម្បីផ្ដល់ជាសកម្មភាពធៀបថាទៅអ្នកណាឈ្នះអ្នកណាចាញ់រវាងលីអ៊ំអេជាមួយនឹងប្រជាប្រដ្ឋ47គ្រួសារនេះតើធៀបពិតវាយ៉ាងណាធៀបពិតវាយ៉ាងណារឿងរ៉ាវនេះវាយ៉ាងណាបាទយើងសោកចិត្តដល់ថាប្រញាប់ជីវិតហោះទៅក៏បានដែរអេតអិនយើងមែនទេមិនខ្វះលុយទេបាទឲ្យតែបានរឿងនឹងបញ្ចប់ជូនប្រជាប្រដ្ឋឬក៏ជួយលោកស្រីលីអ៊ំអេដើម្បីឲ្យគាត់ភ្លឺភ្នែកទាំងអស់គ្នាថាអ្នកណាខុសអ្នកណាត្រូវនេះជាការអមវល់អំពីវិញពីរោគយុតិធម៌ជូនជនរងគ្រោះពិតប្រកបទេបាទហើយអ្នកណាគឺជាអ្នកខុសអ្នកណាគឺជាត្រូវហើយបើសិនជាអ្នកណាខ្លៃឯកសារសមត្ថកិច្ចគាត់នឹងធ្វើការជាផ្សេងសមត្ថកិច្ចកលាការគាត់នឹងដឹងដាក់បន្ទុកបណ្ណាយដាក់ទោសបណ្ណាយអ្នកខ្លៃឯកសារនឹងទទួលទោសតាមច្បាប់កែខ្លៃលិខិតខ្លៃបន្លំខ្លៃឯកសារអីហ្នឹងគឺមានទោសហើយចា៎បាទនឹងដឹងទោសប្រដាទុកឲ្យគាត់ចាត់ចែងអានេះសុំរឿងនឹងបញ្ចប់ប៉ុណ្ណេះសិនហើយនឹងវគ្គក្រោយយើងនឹងតនឹងតាមដានទៀតបាទច